របស់កម្លាំងអ៊ុយក្រែនបាននិយាយថាយន់ហោះចម្បាំងរុស្ស៊ី9គ្រឿងតិចក្នុងការផ្ទុះនៅគ្រីមៀកាលពីថ្ងៃពុតិ10ខែសីហាឆ្នាំ2022 กองกำลังอูเครนបាននិយាយថាយន្តហោះចម្បាំងរុស្ស៊ីចំនួន9គ្រឿងត្រូវបានបំផ្លាញនៅក្នុងការផ្ទុះដោះហៅមួយនៅឯមូលដ្ឋានតបអាកាសនៅគ្រីមៀដែលដំណងដោយសារតែការវាយប្រហាររបស់អ៊ុយក្រែនតែអាចនឹងដំណាងឲ្យការកើនឡើងសង្គ្រាមគួរឲ្យកត់សម្គាល់រុស្ស៊ីបានបដិសេធថាមិនមានយន្តហោះណាមួយខូចខាតក្នុងការផ្ទុះកាលពីថ្ងៃអង្គារឬមានការវាយប្រហារណាមួយបានកើតឡើងនោះទេ បន្ទាយរូបធាត់ពីផ្កាយរណបបានបង្រ្ហាញយ៉ាងច្បាស់ថាយ៉ាងហោចណាស់យន្តហោះចម្បាំង7គ្រឿងនៅអាកាសយោធាហានត្រូវបានបំផ្ទុះហើយក្លាសទៀតប្រហែលជាខូចខាត ហើយមន្ត្រីអ៊ុយក្រែនមិនបានប្រកាសទទួលខុសត្រូវជាសាធារណៈចំពោះការផ្ទុះនេះទេគណៈចំអកដាក់ការពញ្ញល់របស់រុស្ស៊ីថាអ្នកជួរបារីធ្វើប្រហេះម្នាក់ប្រហែលបង្កអោយផ្ទុះគ្រាប់យុទ្ធភណ្ឌនៅក្នុងមូលដ្ឋានអាកាសសាគីញាវិភៈក៏បាននិយាយដែរថាការពញ្ញល់នេះមិនសមហេតុផលទេហើយថាអ៊ុយក្រែនអាចប្រាកម្មជ្រូចប្រឆាំងនយោបាយដើម្បីវាយប្រហារមូលដ្ឋាននេះជាការប៉ះប៉ន្សិនបាកងកម្លាំងអ៊ុយ រ៉ានជាអ្នកទទួលខុសត្រូវចំពោះការទោះនេះមែនវានឹងคล้ายជាការវាយប្រហារដល់ធំដែលគេស្គាល់ថាជាលើកដំបូងលើកទី1យោធារុស្ស៊ីនៅឧបទ្វីប ក្រីមៀដែលត្រូវបានរៀបអូសពីអ៊ុយក្រែនដោយវិមានកម្លាំងក្នុងឆ្នាំ2014យន់ហាសចម្បាំងរុស្ស៊ីបានប្រះប្រាស់មូលរដ្ឋຫານសាកីដំបីវ័យប្រហាតំបាននានានៅភៀកខန်းតំបងអ៊ុយក្រែនហើយក្រីមៀមានសារៈសំខាន់ជាយុទ្ធសាសនិងជានិមិត្តរូបសម្រាប់ហៀគីទាំងពីរការទៀមទារបស់វិមានកម្លាំងឲ្យអ៊ុយក្រែនទទួលស្គាល់ក្រីមៀជាផ្នែកមួយនៃប្រទេសរុស្ស៊ីគឺជាលក្ខខណ្ឌសំខាន់មួយរបស់ខ្លួន សម្រាប់ការបញ្ចប់ការប្រយុទ្ធគណៈអ៊ុយក្រែនបានបដិញ្ញាថានឹងបណ្ដាញរុស្ស៊ីចេញពីឧបទ្វីបនេះនឹងដែនដីដែលកាន់កាប់ផ្សេងទៀតទាំងអស់ការផ្ទុះដែលបានសម្លាប់បុណុមន្និញនិងរងរបួស14អ្នកបានធ្វើឲ្យអ្នកទេសចររត់កိတ်ខ្លួនទាំងភ័យខ្លាចស្លន់ស្លោគណៈផ្សេងហ៊ុយពេញឆ្នេរសមុទ្រក្បែរនោះវីដេអូបានបង្ហាញកញ្ចក់បងអួយបែកនិងរន់នៅក្នុងជីងចាំងអត់នៅអាគីល1ចំនួន ខ្ញុំបាទចាន់សឿនកម្មជាសន្តិភាពណោមជុនលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សម្ភ័អសុខភាពឧត្តមភាព Info Mix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Kara Popu Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់